អាញាធរខេត្តសៀមរាបដាក់ពង្រេយកម្លាំងដើម្បីទប់ស្កាត់ការហូរចូលរបស់ប្រជាពលរដ្ឋដែលមកជួបជុំជាមួយនឹងមេគណៈបកសម្ព័ន្ធដើម្បីប្រជិទ្ធបត័យគិតមកដល់រសៀលថ្ងៃទី30ខែសីហាឆ្នាំ2022នេះ លោកឃំវាសនាប្រធានគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យដែលប្រមូលផ្ដុំមនុស្សឲ្យជួបជុំនៅដីចំការរិចនីភូមិថ្មជលនិងភូមិសសៃឃុំត្បែងស្រុកបន្ទាយស្រីនោះនៅមិនទាន់មានកម្រងរំសាយនៅឡើយទេបាទទោះបីជាមានលិខិតប្រមានពីអញ្ញាធិការខេត្តសៀមរាបក៏ដោយ នៅក្នុងបរវេណដីចម្ការទំហំប្រមាណជា12ហិកតាដែលពុះពេញទៅដោយក្រុមមនុស្សចម្រុះមកពីច្រើនខេត្តនិងរាជធានីកំពុងតែជួបជុំគ្នានៅឯជើងភ្នំគូលែននោះគឺមានក្រុមអ្នកយាមដែលຈັດតាំងដោយគណៈប្រសំពន់ដើម្បីប្រជេតថាបតៃបានដាក់បង្រៀយត្រួតពិនិត្យយ៉ាងតឹងរ៉ឹងគឺមិនអនុញ្ញាត ឲ្យអ្នកផ្សេងក្រៅពីសមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់ពួកគេចូលទៅជួបជុំកន្លែងសំខាន់បានឡើយសម្បិតតែក្រុមអ្នកសាស្ត្រប៉ដាមីននិងអញ្ញាធមមូលដ្ឋានក៏ពួកគេហាមឃាត់មិនអើចូលទៅដែរ អភិបាលស្រុកបន្ទាយស្រីលោកខំវិណងមានប្រសាសន៍ថារហូតមកទល់រសៀលថ្ងៃទី30ខែសីហានេះលោកនៅមិនទាន់បានឃើញក្រមប្រជាពលរដ្ឋដែលមកជួបជុំគ្នានោះបានរុះរើដើម្បីរំសាយឬក៏មានបំណងចាក់ចែងពីកន្លែងជួបជុំនៅឡាយទេអនុញ្ញាតធោះស្រុកបន្ទាយស្រីបានដាក់បញ្ជាយ៉ាងតឹងរ៉ឹងនៅរសៀលថ្ងៃនេះដោយមិនអនុញ្ញាតឲ្យក្រុមអ្នកលក់ដូរចំណីអាហារឬរបស់របរប្រាស្រ័យទាំងឡាយណាចូលទៅលក់ជាដាច់ខាត ដែលជានាំឲ្យត្រង់ត្រេកក្នុងការជួបជុំនោះកានតែរេធំទៅធំទៅចាប់តាំងពីពេលទី២ថ្ងៃទី30ខែសីហាសមាតតិកិច្ចជំរោះដែលមានកម្លាំងនគរបាលកងរេធអាវុធហັດនិងទីហានផងបានរេបណ្ដាក់គ្នាលើដងផ្លូវសំខាន់សំខាន់ចំនួន5កន្លែងការដាក់ពង្រាយសមាតតិកិច្ចនោះគោលបំណងគឺរៀបរៀងអ្នកចំណលថ្មីទាំងអស់មិនឲ្យចូលទៅកាន់ដំបន់ជួបជុំបាននោះឡើយប៉ុន្តែសម្រាប់អ្នកដែលចង់ចាកចេញគឺសមាតតិកិច្ចអនុញ្ញាតឲ្យ គររំលឹកផងដែរថាចាប់តាំងពីថ្ងៃទី23ខែសីហាលោកខឹមវាសនាមេបៈសម្ពន្ធដើម្បីប្រជាធិបតេយ្យបានសរសេរនៅលើបណ្ដាញសង្គម Facebook ខ្លួនឯងថាតាមការធ្វើវិបស្សនារបស់លោកឃើញพบផែនដីនិងត្រូវជន់លិចនៅពេលខាងមុខហើយលោកអំពាវនាវឲ្យអ្នកគមត្រទៅជួបជុំគ្នានៅដីចម្ការរបស់លោកឯជើងភ្នំកុលេតនៃខេត្តសៀមរាបទៅអាចរួចផុតពីគ្រោះមហន្តរាយនេះបាន បន្ទាប់ពីការសរសេរលើបណ្ដាញសង្គម Facebook របស់មេប៉ាក់រុកនេះហើយក៏មានពលរដ្ឋចិត20000អ្នកបាននាំក្រុមគ្រួសាររបស់ខ្លួនធ្វើដំណើរឆ្លាស់តាមរថយន្តឆ្លាស់តាមម៉ូតូទៅកាន់តំបន់ភ្នំកូលេតចំណែកពលរដ្ឋកម្មឯកឆ្លាស់ដែលកំពុងតែធ្វើការនៅក្រៅប្រទេសក៏ប្រញាប់ប្រញាល់វិលត្រឡប់មកកាត់ប្រទេសកម្ពុជាវិញដោយបោះបង់ការងាររបស់ខ្លួនចោល ឯកឧត្តមអភិបាលខេត្តសៀមរាបបានសរសេរលិខិតមួយផ្ញើជូនលោកខឹមវាសនាប្រធានគណៈបពសម្ពន្ធដើម្បីប្រជាធិបតេយ្យដោយក្នុងលិខិតនោះបានបញ្ជាក់ថាការជួបជុំនេះពុំបានសមឯកសហគមន៍និងមានការអនុញ្ញាតពីអញ្ញាតធមមានសមត្ថកិច្ចឡើយនឹងបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធរណៈបរិស្ថានអនាម័យនិងវិធានការបង្ការទប់ស្កាត់ជំងឺ Covid-19 ដូច្នេះ ដើម្បីកុំឲ្យមានការប្រមូលផ្តុំការជួបជុំនិងការបោះតង់ស្នាក់នៅខាងលើធ្វើឲ្យប៉ះពាល់ដល់អនាម័យបរិស្ថាននិងការរីករាលដាលនៃជំងឺ Covid-19 និងសុខភាពរបស់គ្មេញចាស់ជរាបងប្អូនប្រជាពលរដ្ឋរដ្ឋបាលខេត្តសៀមរាបសូមឲ្យបញ្ឈប់ការប្រមូលផ្តុំនិងរំសាយការជួបជុំចាប់តាំងពីថ្ងៃទី30ខែសីហាឆ្នាំ2022នៅវិលីមម៉ៅ2400នាទីយប់និងរាល់សំណងដែលបានសាងសង់ត្រូវដាក់បៀតស្នើសុំអនុញ្ញាតពីអញ្ញាតធរ បាទ3ជាមានលិខិតព្រមានពីអញ្ញាធិការខេត្តសៀមរាបក៏ដោយរហូតមកទល់ពេលនេះនៅមិនទាន់ឃើញមានការឆ្លើយតបពីលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយ៉ាងណានៅឡើយទេតាមព័ត៌មានចុងក្រោយបានដឹងថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យມັນមានកម្រោងរំសាយការជួបជុំនោះឡើយដោយគេបានដាក់ពាក្យស្នើសុំទៅកាន់អញ្ញាធិការខុំត្បែងរបស់ស្រុកបន្ទាយស្រីដើម្បីសុំបន្តការជួបជុំរហូតដល់ខែកញ្ញាខាងមុខខ្ញុំហាបឌីហាប កម្ពុជាសន្តិភាពនាំមកជូនលោកអ្នកនាយក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់ក្រាន់តែលាបប៉ុណ្ណោះ Kara Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់